សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះមានម៉ាស៊ីន Clicks មួយគ្រឿងមានបញ្ហាខ្ទុះម៉ាស៊ីនសម្រាប់ខ្ទុះម៉ាស៊ីនគឺថាបានដាច់ដៃយ៉ែនហើយជាមួយនឹងបែកមីស្តុងខ្ទេចហើយសម្រាប់ម៉ូតូគាត់បានជួសជុលឲ្យម្ដងបងប្អូនណាអញ្ចឹងមូលហេតុដែលវាបែកមីស្តុងហើយនឹងដាច់ដៃយ៉ែនដោយសារមីស្តុងអត់សូវល្អបងប្អូនហ្នឹងហើយយើងនិយាយអស់ទៅគឺថាមីស្តុងវាបាក់អាក់អញ្ចឹងចាប់ផ្ដើមវាធ្វើនេះចាប់ផ្ដើមបែកវាច្រាមឡើងខ្ទេចកោងដៃយ៉ែនឲ្យបងប្អូនហើយសំបីតែសម្លីវិញក៏រះទៅទាំងអស់កាលណាដែលវាបាក់អាក់វាអូសឲ្យបងប្អូនបានន័យថាវារះមកជុំសំបីតែកាទៀក៏វារះដែរវាអត់មានសល់នៅកន្លែងណាទេសំបីតែជើងសម្លីវិញបែកអស់ហើយអញ្ចឹងម៉ូតូនេះគឺថាយើងអត់មានជួសជុលកើតទេកាទៀអត់មានជួសជុលកើតដោយសារវាបែកកន្លែងទប់ប្រេងកន្លែងអស់ហើយយើងត្រូវផ្លាស់ប្ដូរកាទៀមកគូជូនគាត់កាទៀស៊ីនបងប្អូនហើយសម្រាប់សម្លីវិញក៏យើងធ្វើការផ្លាស់ប្ដូរដែរផ្លាស់ប្ដូរទៅស៊ីនដូចគ្នាហើយយើងក៏យ៉ាងដែរបងប្អូនអញ្ចឹងសម្រាប់ម៉ូតូគាត់បានធ្វើម្ដងវាអស់លុយច្រើនមែនតើអញ្ចឹងគាត់ចង់ឲ្យខ្ញុំអត់ចង់ធ្វើច្រើនដងទេបងប្អូនគាត់ធ្វើការឲ្យខ្ញុំរៀបទៅ0គីឡូវិញ0គីឡូយើងអត់មានរៀបអីច្រើនទេបងប្អូនមានសមីមានកាទៀហើយមួយទៀតក្បាលកន្លះនៅសល់តែក្បាលកន្លះទេក្រៅហ្នឹងដូរអស់ហើយបងប្អូនគឺថាលកាមិនទៅអស់ហើយអញ្ចឹងសម្រាប់ម៉ូតូគឺថាកន្លែងខ្ញុំដូរសិតតែគ្រឿងផ្សេងៗទាំងអស់បងប្អូនសមីលកាក៏យើងផ្លាស់ប្ដូរដែរអត់ຕົកទេអញ្ចឹងបងប្អូនចាំទស្សនាទាំងអស់គ្នាពេលខ្ញុំរៀបចូលហើយខ្ញុំថតពីគ្រឿងដែលខ្ញុំត្រូវផ្លាស់ប្ដូរជូនគាត់បងប្អូនមើលទាំងអស់គ្នាបងប្អូនសម្រាប់គ្រឿងដែលយើងត្រូវគុំជូនគាត់មានដូចកាទៀមកគូហើយនិងសមីមួយយ៉ែនហើយក្បាលកន្លះយើងប្រើដដែលបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់រៀបទៅ00គីឡូបងប្អូនអាចមើលគ្រឿងនេះបានទាំងអស់នេះគឺថាដូចយើងទិញម៉ាស៊ីនថ្មីកេះមកបានន័យថា00គីឡូអត់ទាន់ប្រើបងប្អូនណាអញ្ចឹងសម្រាប់បងបងដែលមានបញ្ហាខ្ទុះម៉ាស៊ីនកុំតន់អាចបោះចោលម៉ាស៊ីនបងប្អូនហ្នឹងហើយអាចយកមករៀបបានអញ្ចឹងបើកាលណាដែលយើងទិញម៉ាស៊ីនថ្មីមកទឹកកាប់សាច់យើងមើលឃើញដូចដែលយើងដូរគ្រឿងនេះទាំងអស់ទេអញ្ចឹងបងប្អូនដូចដែលខ្ញុំនិយាយអញ្ចឹងអញ្ចឹងបងប្អូនដែលចង់ត្រៀមអញ្ចឹងជាសេនអញ្ចឹងអាចតាក់ទងមកខាងខ្ញុំបានគឺថាខ្ញុំមានគ្រឿងសិនបងប្អូនបានឃើញហើយដូចកាទៀនេះអញ្ចឹងគឺថាយើងផ្លាស់ប្ដូរម្ដុំនេះស៊ីន Honda ប៉ុន្តែវាចំ150បងប្អូនមានលេខកូដសម្គាល់ដាក់100ស៊ីឡាំងវានៅជាប់ 149 cc បងប្អូនអញ្ចឹងវាស្មើនឹង150បាត់ហើយហើយមួយទៀតនៅខាងប្រឡងនេះវាមានលេខកូដទូទៅហើយពួក Click 125 150វាដាក់ លេខកូដដូចគ្នា KZR បងប្អូនអញ្ចឹងបច្ចេកទេសនេះគឺថាស៊ីន100%ជូនគាត់ហើយមួយទៀតសមីក៏មានឈុតក្រវ៉ាត់មីស្តង់ដូចគ្នារបស់ក្រុមហ៊ុន Honda បងប្អូនបានឃើញច្បាស់ច្បាស់ហើយគឺថាយើងបង្ហាញអត់មានកុហកទេហើយមួយទៀតយ៉ែនក៏យើងលើកតាំងសំណុំបងប្អូនដោយសារវាដាច់តិចតិចអស់ហើយអញ្ចឹងយើងលើកស៊ីនចំលេខកូដ150ដូចគ្នាហើយបដាងក៏យើងប្រើស៊ីនដូចគ្នាបងប្អូនបដាងមកគ្រាប់វាមកផ្សេងតែយើងដាក់របស់ស៊ីនឲ្យភ្ញៀវហើយមួយទៀតសម្រាប់ក្បាលកន្លះបងប្អូនយើងជួសជុលតែយើងប្រើច្បាប់ស៊ីនយើងបានសម្អាតលេងអីបានប៉ុណ្ណាបងប្អូនដោយសារវាច្រាមដែរយើងធ្វើបានប៉ុណ្នេះគឺថា OK យើងអត់ចាំបាច់ដូរទេវាក្បាលកន្លះមួយចង់100ដុល្លារបាត់ហើយអញ្ចឹងយើងធ្វើយើងអាចប្រើបានយើង save លុយមួយទៀតហើយពាក់ព័ន្ធនឹងរងយើងរៀបទៅទាំងអស់បងប្អូនគឺថាមានសល់ទេសុំបីតែ first យើងសងខាងខាងប្រឡងខាងអីគឺថាយើងដូរចោលទាំងអស់យើងអត់ទុកទេចឹងសន្តោនេះរៀបឲ្យដឹងតែស្ងាត់ដូចម៉ូតូកេះកោះកេះហ្នឹងបងប្អូនហើយពាក់ព័ន្ធនឹងបងប្រេងខ្ញុំអត់ប្រើចាស់វាទេអញ្ចឹងខ្ញុំផ្លាស់ប្ដូរអាលេងជូនគាត់100%គឺថាបូមខ្លាំងគុណជា3មានន័យថាខ្លាំងជាងស៊ីន3ដងបងប្អូនណាអញ្ចឹងបងប្អូនចាំទស្សនាទាំងអស់គ្នាពេលខ្ញុំគុំហើយអញ្ចឹងសម្រាប់បងប្អូនដែលនៅខេត្តបាទចង់ផ្ញើម៉ាស៊ីនទាំងមូលសម្រាប់ម៉ូតូនេះគឺថាផ្ញើម៉ាស៊ីនមកទាំងមូលទេអត់មានផ្ញើទូម៉ូតូមកទេបងប្អូនណាអញ្ចឹងខ្ញុំរៀបឲ្យខ្ញុំដាក់ជូនគាត់វិញអញ្ចឹងបងប្អូនដែលនៅខេត្តចង់រៀបអីឡើង00គីឡូមិនថាម៉ូតូផ្សេងផ្សេងបងប្អូនពាក់ព័ន្ធនឹង Honda បាទសេរីចាស់សេរីខ្ពស់បងប្អូនអាចតាក់ទងមកគឺថាខ្ញុំទទួលធ្វើ25ខេត្តក្រុងបាទអរគុណ បងត្រង់បងត្រង់កែវចាំចាំចាំនេះរបស់ខ្ញុំ មានប្រាំងមានតែម៉ូតូមួយដែរ ហ្នឹងហើយមានណា ចាំបងប្អូនសម្រាប់ម៉ូតូនេះយើងបានធ្វើហើយម៉ាស៊ីននេះយើងការវិចខ្ចប់ឲ្យបងប្អូនបានមើលគឺថាយើងដាក់ទៅត្រឹមត្រូវហើយសម្រាប់គ្រឿងចាស់ ខ្ញុំអត់មានស៊ីបងប្អូនសំបីតែមួយយើងដាក់ទៅទាំងអស់អត់ឲ្យបាត់មួយទេអញ្ចឹងម៉ាស៊ីននេះយើងបានរៀបឲ្យការវេចខ្ចប់គេទៅមិនបាច់បារម្ភថាខ្លាចបាក់បាក់បែកទេអញ្ចឹងបងប្អូនសម្រាប់បងប្អូនដែលនៅខេត្តចង់ធ្វើអាចផ្ញើមកបាទទំនុកចិត្តខ្ញុំផ្ដល់ទៅវិញឲ្យ100%អញ្ចឹងសម្រាប់តម្លៃបងប្អូនអាច chat ចូលក្នុង page មើល Telegram បាទអរគុណ។